ថូរ៉ូស៊ីបានឲ្យដឹងថាមនុស្សសរុបចំនួន2នាក់បានស្លាប់និង7នាក់ផ្សេងទៀតរងរបួសនៅក្នុងគ្រោះថ្នាក់យន្តហោះដឹកអ្នកដំណើរមួយគ្រឿងប្រភេទ Antonov An-24 បានផ្ទុះឆេះក្រោយពេលចុះចតនឹងជ្រុលទៅបុកអាគារមួយក្នុងនៅថ្ងៃប្រហ័សសប្តាហ៍នេះនៃអាកាសយានដ្ឋាន Biryati ក្នុងតំបន់ Siberia ប្រទេសរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃប្រហ័សទី27ខែមិថុនាឆ្នាំ2019យោងតាមអាជ្ញាធររុស្ស៊ីយន្តហោះដឹកអ្នកដំណើរខាងលើមានផ្ទុកមនុស្ស46នាក់ក្នុងនោះមានពីលត់4នាក់ក្នុងដំណើរផ្លូវហោះហើរពីតំបន់ Yulen Yude ទៅកាន់តំបន់ Nizhnin Gas យន្តហោះនេះបានធ្វើការចុះចតជាបន្ទាន់មួយនៅពេលដែលចុះចតនេះស្រាប់តែបានជ្រុលទៅបុកអាគារតូចមួយហើយក៏ផ្ទុះឆេះតែម្ដងក៏បញ្ជាក់ថាមូលហេតុនៃគ្រោះថ្នាក់ខាងលើកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតរីឯយន្តហោះ Antonov An-24 ត្រូវបានគេឲ្យដឹងថាប្រតិបត្តិការដោយក្រុមហ៊ុនអាកាសយានរុស្ស៊ី Angara